ស្ថានភាពប្រទេសកម្ពុជាក្រោយការទម្លាក់សម្ដេចនរោត្តមសីហនុបន្ទាប់ពីការបង្ហូតឈាមនាថ្ងៃ26មីនានៅខេត្តកំពង់ចាមការប្រយុទ្ធរវាងកងទ័ពរបស់ឧត្តមសេនីយ៍លន់ណុលតទល់នឹងកងទ័ពព្រៃវៀតណាមខាងជើងកងទ័ពវៀតកុងនិងកងទ័ពខ្មែរក្រហមបន្តទៅទៀតយ៉ាងខ្លាំងក្លារហូតដល់ថ្ងៃ28-29 មីនានាថ្ងៃទី28មីនានោះរថក្រោះរបស់កងទ័ពឧត្តមសេនីយ៍លន់ណុលដណ្ដើមយកខេត្តកំពង់ចាមបានមកវិញហើយរុញច្រានកងទ័ពវៀតកុងបាក់បែកខ្ចាត់ខ្ចាយអស់កងទ័ពព្រៃវៀតណាមគុំនេះបាននាំគ្នារត់ទៅពួននៅក្នុងព្រៃភ្នំបូកគោគ្រីរំនិងកំពង់ស្ពឺនៅចំពោះមុខសហគមន៍អន្តរជាតិទោះបីរបបរបស់ឧត្តមសេនីយ៍លន់ណុលសេរីមតៈបានត្រូវអ្នកកសែតឆ្វេងនិយមថ្កោលទោសយ៉ាងណាក្តីក៏នៅទីបំផុតបានត្រូវលោកឧថាន់អគ្គលេខាធិការអង្គការសហប្រជាជាតិទទួលស្គាល់ថាជារបបត្រឹមត្រូវតាមផ្លូវច្បាប់ដែរចំពោះស្ថាប័នអន្តរជាតិនេះសង្គ្រាមដែលកើតឡើងនៅក្នុងប្រទេសកម្ពុជានៅពេលនោះជាសង្គ្រាមដែលរដ្ឋាភិបាលនៃប្រទេសមួយធ្វើឡើងដើម្បីប្រយុទ្ធតទល់និងកងទ័ពឈ្លានពានបរទេសដោយយោងទៅតាមច្បាប់អន្តរជាតិនៅថ្ងៃទី6មេសាឆ្នាំ1970ដដែលនោះអង្គការសហប្រជាជាតិចាត់ទុកថារបបរបស់ឧត្តមសេនីយ៍លន់ណុលជារបបត្រឹមត្រូវតាមផ្លូវច្បាប់ដោយទាត់ចោលការប្រកាសអំពាវនាវរបស់សម្ដេចនរោត្តមសីហនុទាំងស្រុងនៅពេលមុននេះបន្តិចគឺនៅថ្ងៃទី30មីនាឧត្តមសេនីយ៍លន់ណុលបានអំពាវនាវសុំឲ្យសហគមន៍អន្តរជាតិជួយធ្វើការទប់ទល់និងកងកម្លាំងកងទ័ពវៀតកុងនៅក្នុងប្រទេសព្រោះក្រោយពេលដែរកងទ័ពឧត្តមសេនីយ៍លន់ណុលវាយយកកំពង់ចាមបានមកវិញកងទ័ពវៀតកុងត្រៀមលក្ខណៈវាយសម្រុកសារជាថ្មីទៀតនៅក្នុងទ្រង់ទ្រាយធំតែម្ដងនៅថ្ងៃ30មីនាដដែលនោះកងទ័ពនាវាចរវៀតណាមខាងត្បូងបានចូលមកជួយធ្វើអន្តរាគមន៍ប៉ុន្តែអន្តរាគមន៍នោះបានធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ប្រជាពលរដ្ឋខ្មែរព្រោះពួកទាហានយួនប្រកាន់អាកប្បកិរិយាមិនគួរគប្បីដូចជាការរំលោភទៅលើស្ត្រីភេទជាដើមទោះបីឧត្តមសេនីយ៍លន់ណុលបានបញ្ជាក់យ៉ាងច្បាស់អំពីគោលជំហរអព្យាក្រឹតភាពឥតលំអៀងរបស់រដ្ឋាភិបាលខ្មែរក្តីក៏បន្តិចម្ដងបន្តិចម្ដងការប្រយុទ្ធទប់ទល់នឹងការឈ្លានពានរបស់កងទ័ពវៀតណាមខាងជើងបានក្លាយទៅជាសង្គ្រាមរវាងម្លុកមនោគមវិជ្ជាទាំងពីរដែរជាការពិតហើយដែរថាបន្ទាប់ពីសភាទាំងពីរបានទម្លាក់សម្ដេចនរោត្តមសីហនុយុវជននិងបញ្ញវន្តខ្មែរជាច្រើនបានសម្ដែងការអបអរសាទរយ៉ាងខ្លាំងព្រោះនៅទីបំផុតរដ្ឋាភិបាលខ្មែរដឹកនាំដោយឧត្តមសេនីយ៍លន់ណុលនិងសេរីមតៈបានដេញកងទ័ពឈ្លានពានចេញពីស្រុកហើយមួយចំណែកទៀតប្រទេសកម្ពុជានិងប្រកាន់យករបបសាធារណរដ្ឋគឺរបបមួយដែលគេប្រាថ្នាចង់បានតាំងពីយូរមកហើយនៅថ្ងៃ11មេសានាឆ្នាំ1970នោះយុវជនចំនួន10,000នាក់បានមកជួបជុំគ្នានៅពហុកីឡាស្ថានរៀបចំដំណើរការភ្ជុហយាត្រាមួយដ៏អធិកធមប្រពការស្រុះស្រួលបបួលមតិរួបរួមគ្នាជាបាច់តែមួយទោះបីរដ្ឋាភិបាលរបស់ឧត្តមសេនីយ៍លន់ណុលស្ថិតនៅក្នុងភាពត្រឹមត្រូវតាមផ្លូវច្បាប់ក្តីទោះបីមានការគ្រប់គ្រងពីមជ្ឈដ្ឋាននានាក្រៅពីម្លុកគូមីនីក្តីហើយទោះបីកងទ័ពបានកើនឡើងចំនួនជាង30,000នាក់មកចំនួន120,000នាក់ក្តីក៏ប្រទេសទាំងមូលស្ថិតនៅក្នុងកង្វល់មួយដ៏ធំដែរព្រោះត្រូវប្រឈមមុខនឹងកងទ័ពវៀតណាមខាងជើងនិងកងទ័ពខ្មែរក្រហមដ៏ខ្លាំងមហិមាម្យ៉ាងទៀតសភាពការបែបនេះមិនអនុញ្ញាតឲ្យឧត្តមសេនីយ៍លន់ណុលអាចមានលទ្ធភាពគ្រប់គ្រាន់សម្រាប់កសាងរបៀបរបបទឹកនាំថ្មីដោយស្រួលបានឡើយដោយព្រោះតែសង្គ្រាមសេដ្ឋកិច្ចជាតិទាំងមូលចុះស្រុតយ៉ាងខ្លាំងមួយវិញទៀតនៅពេលនោះប្រទេសវៀតណាមកុម្មុយនីស្តនិងម្លុកកុម្មុយនីស្តទាំងមូល
កំពុងតែត្រូវសាធារណមតិជាពិសេសយុវវ័យគ្រប់គ្រងយ៉ាងសម្បើមទៀតផងតែហេតុថាទី1សហរដ្ឋអាមេរិកធ្វើសង្គ្រាមឈ្លានពានទៅលើប្រទេសវៀតណាមហើយទី2នៅក្នុងពិភពលោកទាំងមូលនៅសម័យនោះមនោគមវិជ្ជាកុម្មុយនីសបានត្រូវយុវជននិងបញ្ញវន្តមួយភាគធំនាំគ្នាគ្រប់គ្រងយ៉ាងពេញទំហឹងបើគំតែមានសភាពការបែបនេះសាធារណរដ្ឋខ្មែរដែលបានត្រូវប្រកាសនៅថ្ងៃទី9តុលាឆ្នាំ1970ប្រហែលជាមានជំហររហូតមកដល់សប្តាហ៍នេះរបបឧត្តមសេនីយ៍លន់ណុលសម្ដេចនរោត្តមសីហនុបានបង្កើតរដ្ឋាភិបាលនិរទេសខ្លួនមួយនៅថ្ងៃទី5ឧសភាឆ្នាំ1970ដោយមានបង្អែកពីកងទ័ពខ្មែរក្រហមនិងកងទ័ពវៀតណាមខាងជើងព្រមទាំងជំនួយសពសារពើពីប្រទេសចិនប្រជាមានិតដោយរដ្ឋាភិបាលរបស់សម្ដេចនរោត្តមសីហនុមានបង្អែកពីកុម្មុយនីសដូច្នេះសហរដ្ឋអាមេរិកត្រូវតែជួយរដ្ឋាភិបាលឧត្តមសេនីយ៍លន់ណុលជាកំហិតបើពុំនោះសោទេប្រទេសកម្ពុជាមុខជាធ្លាក់ទៅក្នុងកណ្ដាប់ដៃកុម្មុយនីសដោយឆាប់រហ័សជាពុំខានប៉ុន្តែតរតែថ្ងៃ15កញ្ញាឆ្នាំ1970ទើបទីក្រុងវ៉ាស៊ីនតោនមានផែនការជួយប្រទេសកម្ពុជាជាដុំកំភួនក៏ប៉ុន្តែក៏ចាប់តាំងពីពេលនោះមកដែរដែលប្រទេសកម្ពុជាក្លាយទៅជាលានប្រយុទ្ធមួយដ៏ខ្លោចផ្សារវាងកម្លាំងកុម្មុយនីសនិងកម្លាំងរបស់សហរដ្ឋអាមេរិក